ស្វាគមន៍និងស្ដាប់តម្រុយឆ្នោតខ្មែរប្រចាំថ្ងៃដើម្បីជាកម្លាំងចិត្តសូមពុកម៉ែបងប្អូនចុច Like និងសញ្ញាជាម្នាក់មួយផងដើម្បីទទួលបានតម្រុយថ្មីៗប្រចាំថ្ងៃ។ តម្រុយឆ្នោតខ្មែរនៅថ្ងៃនេះគឺថ្ងៃទី27ខែវិច្ឆិកាឆ្នាំ2025ដើម្បីកុំឲ្យខាតពេលយូរសូមស្ដាប់តម្រុយឆ្នោតពី admin មានលេខ89 95 33 58សម្រាប់ប៉ុស្តិ៍ APCD សម្រាប់លេខ OZ មាន2គ្រាប់គឺអូសខ្ទង់90និង20សម្រាប់3លេខគឺ admin មាន2គ្រាប់ផងដែរគឺមានលេខ354គុណ451គុណបើសិនជាពុកម៉ែបងប្អូនស្រឡាញ់និងពេញចិត្តលេខទាំងនេះពុកម៉ែបងប្អូនអាចយកលេខទាំងនេះទៅផ្សងសំណាងបានជាចុងក្រោយសូមជូនពរពុកម៉ែបងប្អូនដែលយកលេខខាង admin ទៅផ្សងសំណាងហេងហេងយើងទាំងអស់គ្នាជូនពរពុកម៉ែបងប្អូនជួបតែសំណាងអានឹងសុខភាពល្អសូមជម្រាបលាជួបគ្នានៅថ្ងៃស្អែកបន្តទៀត។